ជនណាសំឡាប់មេដាបីអើទៅកូនព្រោះទឹកចិត្តម្ដាយខំបង្កើតកូនបីបាច់រហូតដឹងក្តីកូនមានចំណេះហើយហ៊ានតវ៉ារៀបឯកសាររួចប្រដឹងម្ដាយបង្កើតយកគេដោយមិនខ្លាចបាបបុណ្យរីឯតុលាការសម្រេចដោយទឹកភ្នែកម្ដាយស្រុកនិងមានការឈឺចាប់បំផុត ដីកូនបើយើអត់គេក៏បងខ្ញុំប្តីពូនខ្ញុំកូនចៅបងបងជួយធ្វើនឹងអើសុំបីតាចូលក្នុងផ្ទះរបៀបចោលបងដុំថ្មតែនេះវាយកបបិទរកកាប់អាកងឆៃមកធ្វើខ្ញុំសូមរំជួយដាក់ជួយខ្ញុំមកតាការពីដងឲ្យគេអត់កាត់ខ្ញុំមកចាប់ដងឲ្យសុំឲ្យអស់លោកជួយខ្ញុំផងខ្ញុំរងឹតងងហើយលើកទៀតដើររួចទៀតឲ្យជួយរយុទ្ធធ្វើឲ្យខ្ញុំផងឲ្យជួយរយុទ្ធធ្វើឲ្យខ្ញុំផង អត់ទៅជួយរយុទ្ធធ្វើខ្ញុំផងអាកូនចម្រៃនេះវាចង់បានអត់ខ្មាស់អត់ដឹងថាបងម្ដាយនេះបើវាអត់ទេវាយកទាំងអស់ណាកូនខ្ញុំយកទៅចំណៃខ្ញុំទេរបស់វាយកចុះខ្ញុំអត់ចង់បានទេកូនពីដើមខ្ញុំថាអត់ឲ្យទេណាខ្ញុំអត់ឲ្យវាទេឥឡូវខ្ញុំឲ្យវាចុះខ្ញុំយកទៅចំណៃខ្ញុំទេសូមឲ្យអស់លោកជួយខ្ញុំផងរដ្ឋមន្ត្រីណាក៏ដោយទៅជួយសំដាច់ជួយខ្ញុំផងលោកខ្ញុំវិធានាណាខ្ញុំអត់ណា គ្រួសារក្រីក្រមួយស្ថិតនៅភូមិកំពង់អខុំកំពង់អស្រុកពញាឮខេត្តកណ្ដាលម្ដាយឪពុកមានកូនចំនួន5នាក់ក្នុងនោះមានកូនពៅដែលម្ដាយទុកចិត្តខ្លាំងបំផុតហើយទើបតែការប្រពន្ធឲ្យបន្ទាប់មកក៏មានចិត្តអាណិតកូនកូនក៏ចែកគេដើម្បីជាថ្នូរមើលថែម្ដាយចាស់ជរានិងជាជីវិតចុងក្រោយស្រាប់តែថ្ងៃមួយកូនពៅឈ្មោះមមរាអាយុ37ឆ្នាំរស់នៅជាមួយម្ដាយក៏ព្រមទទួលមើលថែអ្នកម្ដាយដែរ បានជាម៉ែសម្រេចចិត្តឲ្យខែមួយលឺថាកូនពៅលួចទៅធ្វើប្លង់ជាប្រពន្ធអស់ហើយលក់ឲ្យគេយកលុយចាយអស់ទៀតតែអកុសលនៅពេលក្រោយបន្ទាប់ពីលឺដំណឹងនេះភ្លាមៗម្ដាយក៏ធ្លាក់ខ្លួនឈឺធ្ងន់បែរយកម៉ែទៅចោលនៅមន្ទីរពេទ្យទៅវិញក្រែងម៉ែឲ្យដីទៅកូនដើម្បីមើលថែម្ដាយចាស់អាយុ76ឆ្នាំពេលនេះកូនចិត្តដាច់ណាកូនមិនខ្លាចបាបបុណ្យទេឬថ្មីថ្មីនេះនៅថ្ងៃទី 27ខែមីនាឆ្នាំ2023តុលាការកាត់ក្តីចៅក្រមជាស្រីហេងផល្លាធ្វើឲ្យលោកយាយធ្លាក់ខ្លួនកាន់តែឈឺចាប់ទៀតពុតធោអើយម៉ែគេម៉ែយើងចុះបើគេឲ្យម្ដាយចៅក្រមចាញ់វិញតើលោកស្រីមានវិប្បដិសារីយ៉ាងណាដែរតែទោះយ៉ាងណាលោកយាយជាម្ដាយជាអ្នកមានបុណ្យត្រូវបានលោកមេធាវីបានជួយតតាំងផ្លូវច្បាប់ប្តឹងជំទាស់ទៅសាលាឧទ្ធរណ៍ដើម្បីឲ្យ មានភាពយុត្តិធម៌ជូនលោកយាយឲ្យបានឈ្នះក្តីវិញនៅជីវិតចុងក្រោយរបស់លោកយាយចុងក្រោយនៃការសំណូមពររបស់លោកមេធាវីលោកយាយសូមឯកឧត្តមប្រធានសាលាឧទ្ធរណ៍មេត្តាជួយពិនិត្យសំណុំរឿងខាងលើនេះផងដោយក្តីអនុគ្រោះសាលាដំបូងនេះគាត់អត់មានបានយុត្តិធម៌ទេគាត់បានច្រានចោលរឿងដែលគាត់ទៀមទានឹង បានច្រានចោលហើយឲ្យថាកាន់ទីទួលហើយថាវិការគាត់បន្តិចមិនទួតមួយចំនួនគាត់អត់យកទេគាត់យកតដីគាត់60អានឹងទេចំណែក80អាគាត់ចែកឲ្យកូនមមរានឹងគាត់ឲ្យហើយគាត់អត់យកវិញទេគាត់យកចំណែកគាត់តែ60អានឹងទេប៉ុន្តែតឡាកាតឡាកាតឡាដំបូងនឹងអត់មាន សម្រាប់កាត់ឲ្យម្ដាយខ្ញុំទេអត់បានយុទ្ធធម៌ទេអត់បានយុទ្ធធម៌ទេម្ដាយខ្ញុំវិញម្ដាយទីឲ្យកូននោះឈ្នះវិញតែបងម្ដាយខ្ញុំសោះនឹងទាំងអស់នឹងហេតុអីគូអយុត្តិធម៌ចំពោះម្ដាយខ្ញុំហ៎សុំគម្រប់សុំនាំគាត់ដល់សម្ដេចពុកជួយរកយុទ្ធធម៌ឲ្យម្ដាយខ្ញុំផងគាត់ពិបាកណាស់រត់ថ្ងៃនេះខ្ញុំដឹង ធ្វើយ៉ាងម៉េចទេព្រោះគាត់រងឯងគាត់មានជំងឺប្រចាំកាយទៀតហើយសូមឲ្យសម្ដេចពុកនឹងក្រសួងយុទ្ធត្រយុទ្ធធម៌សម្រាប់រដ្ឋមន្ត្រីធំទាំងអស់ជួយរកយុទ្ធធម៌ឲ្យម្ដាយខ្ញុំផងព្រោះតឡាការសាលាដំបងនេះគាត់អត់មានកាត់ថាម៉េចឲ្យម្ដាយខ្ញុំទេអត់មានសម្រាប់ឲ្យកាត់ដីហុកសបាហ្នឹងឲ្យម្ដាយខ្ញុំទេគាត់កាត់ឲ្យកូនឈ្នះហើយគាត់គិតជាថាឲ្យជាលុយថាវិការមួយចំនួនតូចអត់យកទេអញ្ចឹង
សូមសម្ដេចពុកជួយអន្តរាគមន៍ក្នុងរឿងនេះផង